សូមគោរពស្វាគមន៍ពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់នៅក្នុងព្រះគុណព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទកម្មវិធីនៃការសិក្សាព្រះបន្ទូលព្រះអង្គស្រីអំពីចូលសម្រាប់នៅក្នុងព្រះយេស៊ូវវិលមកជួបពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតតាមពេលវេលានឹងម៉ោងដដែលកម្មវិធីរបស់យើងតែងតែធ្វើការផ្សាយផ្ទាល់រៀងរាល់ថ្ងៃសុក្រវេលាម៉ោង8យប់តទៅដែលយើងសិក្សាទៅលើសៀវភៅមេរៀនថ្ងៃបរិសុទ្ធចូលសម្រាប់នៅក្នុងព្រះយេស៊ូវគ្រីស្ទពុកម៉ែបងប្អូនអាចអានសៀវភៅនេះបាននៅក្នុងពេកយើងខ្ញុំដែលយើងខ្ញុំតែងតែដាក់បង្ហោះចូលជារៀងរាល់ពេលព្រឹកហើយយើងសិក្សាជាមួយគ្នាសរុបនៅក្នុងថ្ងៃសុក្រនៅក្នុងសប្តាហ៍នេះយើងចូលរួមក្នុងការសិក្សាមេរៀនទី6ដែលនិយាយអំពីការសម្រាកនៅគ្រួសារខចងចាំប្រចាំសប្តាហ៍នេះនៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី2ជំពូក3ខ17ដល់ខ18ដូច្នេះពួកស្ងួនពីអើចូលប្រយ័ត្នដោយព្រោះអ្នករាល់គ្នាដឹងសក្តីនោះជាមុនហើយក្រែងលោធ្លាក់ពីសក្តីខ្ចប់ខ្ជួនរបស់អ្នករាល់គ្នាចេញដោយបណ្ដោយតាមសក្តីវង្វេងរបស់ពួកទទឹងច្បាប់នោះចូលឲ្យអ្នករាល់គ្នាចម្រើនឡើងក្នុងព្រះគុណហើយក្នុងការស្គាល់ដល់ព្រះយេស៊ូវគ្រីស្ទជាព្រះម្ចាស់ជាព្រះអង្គសង្គ្រោះនៃយើងរាល់គ្នាសូមឲ្យទ្រង់បានសេរីល្អនៅជាន់ឥឡូវនេះដរាបដល់អស់កលជានិច្ចពុកម៉ែបងប្អូនហើយសប្តាហ៍នេះយើងនឹងស្វែងយល់អំពីជីវិតយុវជនម្នាក់ដែលបានបែកចេញពីឪពុកម្ដាយហើយគាត់បានរក្សាស្អីជំនឿក៏ដូចជាការរៀបរាប់អំពីគ្រួសារមួយដែលមានបញ្ហាវិបត្តិក៏មានការសម្រាកផងដែរមុនសិក្សាប្រធានបទនេះឲ្យកាន់តែស៊ីជម្រៅសូមគ្រប់អញ្ជើញពុកម៉ែបងប្អូនបានសម្រុំចិត្តនឹងអធិដ្ឋានជាមួយខ្ញុំបន្តិចសិនអរព្រះម្ចាស់ដែលគង់នៅគោឋានសួគ៌ឬខ្ពស់បំផុតគុណសម្អរព្រះគុណព្រះអង្គចំពោះពេលវេលាដ៏មានតម្លៃនៅក្នុងល្ងាចថ្ងៃសុក្រជាងចូលថ្ងៃសបាតនេះដែលព្រះផ្ដល់សម្រាប់ឲ្យទូព្រះបង្គំនិងពុកម៉ែបងប្អូនបានចូលមកសិក្សាព្រះបន្ទូលព្រះអង្គគុំគុំសូមយាងប្រវត្តិមានព្រះអង្គមកគង់កណ្ដាលចំណោមទូព្រះបង្គំសូមព្រះអង្គផ្ដល់ប្រាជ្ញាដល់ទូព្រះបង្គំសូមព្រះអង្គគង់ជាអធិបតីនិងណែនាំតម្រង់ឲ្យទូព្រះបង្គំបានជួយអំពីបំណងផាទេត្រង់នៅក្នុងមេរៀននេះផងដែរកូនសង្ឃឹមថាព្រះអង្គនឹងចាក់ព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គដល់ទូព្រះបង្គំទាំងអស់គ្នាឲ្យយល់អំពីអ្វីដែលជាសេចក្តីពិតរបស់ទ្រង់អំពីបញ្ហាក្នុងគ្រួសារក៏ដូចជាការសម្រាកនៅក្នុងព្រះអង្គកូនសូមអធិដ្ឋានទូសូមសព្វការរបស់កូននេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនពុកម៉ែបងប្អូនហើយនៅក្នុងចំណុចនេះយើងនឹងស្វែងយល់អំពីបញ្ហានៅក្នុងផ្ទះរបស់យើងមានបងប្អូនយើងជាអ្នកជឿព្រះមួយចំនួនតែងតែគិតអំពីបញ្ហានៅក្នុងគ្រួសារដោយពួកគាត់គិតថាអូគ្រូសាខ្ញុំមានព្រះហើយតែគ្រូសារបស់ខ្ញុំមានភាពប្រកម្មរកុសគ្រូសារបស់ខ្ញុំមានរឿងមិនល្អកើតឡើងជាច្រើនតើព្រះជាម្ចាស់សពហារតីចំពោះខ្ញុំដែរឬទេតើព្រះជាម្ចាស់សង្គ្រោះខ្ញុំដែរឬទេដែលខ្ញុំជាឪពុកម្ដាយគ្រប់គ្រងកូនចៅមិនបានល្អគ្រូសារបស់ខ្ញុំជួបតែរឿងមិនល្អកើតឡើងតើព្រះជាម្ចាស់នៅពេញចិត្តខ្ញុំដែរឬទេនៅក្នុងសប្តាហ៍នេះនៅក្នុងពេលនេះពុកម៉ែបងប្អូននឹងយល់អំពីបញ្ហាទាំងអស់នេះនៅក្នុងគ្រួសារមិនថាតែនៅក្នុងស្រុកតបដែលយើងទាំងអស់គ្នាជាគ្រីបរិស័ទនោះទេអ្នកណាក៏ដោយសុទ្ធតែមានបញ្ហាមិនមែនថាយើងទាំងអស់គ្នាដើរតាមព្រះហើយគ្រួសាររបស់យើងមានដំណើរការទៅល្អទេពុកម៉ែបងប្អូនក៏វាតែងតែមានបញ្ហាផងដែរសូមពុកម៉ែបងប្អូនសម្លឹងទៅមើលក្នុងសាច់រឿងរូបបលោកយ៉ាកុបនៅក្នុងព្រះគម្ពីរលោកុបាទចំពូក34ដែលស្ដីអំពីរឿងនាងឌីណាជាកូនរបស់យ៉ាកុបត្រូវបានគេចាប់រំលោភហើយបងបងរបស់គាត់បានទៅសម្លាប់ហើយមូសហើយយូសាយប៉ុណ្ណោះទីនោះហើយលោកក៏បានឃើញដែរពួកខ្ញុំគិតមើលថាតើអារម្មណ៍របស់យូសាយពេលនោះយ៉ាងណាខ្ញុំចង់ឲ្យពួកម៉ែបងប្អូនពិចារណាអំពីនាងលេអានិងរ៉ាជេលគឺជាបងប្អូនបង្កើតនាងបានរៀបការជាមួយបុរសតែមួយគឺយ៉ាកុបនាងបានឆ្លោះគ្នាដោយសារតែយ៉ាកុបប្តីមួយបងប្អូនបង្កើតក្រោយមកយើងឃើញវិញ្ញាណនៃការឆ្លោះគ្នានេះក្នុងចំណោមកូនទាំង10នាក់របស់ពួកគាត់នៅពេលដែលពួកគេនៅក្មេងៗពួកគេទាំងនោះបានសម្លាប់មនុស្សប្រុសនៅទីក្រុងស៊ីហ្គេមដោយសារតែពួកគេបានរំលោភនឹងឌីណាបន្ទាប់មករូបេនដែលជាកូនច្បងបានរួមដំណេកជាមួយនឹងនាងប៊ីលហាជាអ្នកបម្រើរបស់នាងរ៉ាជេលដែលត្រូវជាប្រពន្ធរបស់ឪពុកខ្លួនផងដែរប៊ីលហាគឺជាម្ដាយនៃកូនរបស់យ៉ាកុបខ្លះដែលយើងឃើញនៅក្នុងព្រះគម្ពីរលោកុបាទចំពូក35ខ22ហើយបន្ទាប់មកយូដាដែលជាកូនប្រុសម្នាក់ទៀតរបស់យ៉ាកុបបានរួមដំណេកជាមួយនឹងកូនប្រសាស្រីរបស់នាងគឺនាងតាម៉ាតាម៉ា
បានបញ្ឆោតយូដាថានាងគឺជាស្រីរោគស៊ីផ្លូវភេទពួកគេបានបង្កើតកូនប្រុសភ្លោះនៅក្នុងព្រះគម្ពីរលូកាជំពូក38យ៉ាកបធ្វើឲ្យបញ្ហានៅក្នុងគ្រួសាររបស់គាត់អាក្រក់បំផុតពុកឯងបងប្អូនគាត់បានបង្ហាញការស្រឡាញ់លំអៀងទៅកាន់យូសែបដោយឲ្យអាវវែងមួយដែលមានតម្លៃដល់យូសែបដែលយើងឃើញនៅក្នុងព្រះគម្ពីរពេកយ៉ាកបជំពូក37ខ3អំណោយរបស់យ៉ាកបនេះធ្វើឲ្យបងបងធ្វើឲ្យកូនច្បងរបស់គាត់មានភាពច្រណែនជាខ្លាំងពួកគេបានស្អប់យូសែបហើយពួកឯងពូដឹងហើយថាបើសិនជាពួកគេស្អប់តើវាមានបញ្ហាអ្វីបានកើតឡើងគឺតែងតែមានចំនួនកើតឡើងពួកម៉ែបងប្អូនដឹងហើយនេះគឺជាវិបត្តិដែលកើតឡើងនៅក្នុងគ្រួសាររបស់យ៉ាកបដែលពួកម៉ែបងប្អូនបានឃើញតែពួកម៉ែបងប្អូនទៅយល់នៅក្នុងព្រះគម្ពីរហេព្រើរជំពូក11ខ17និង22បានចែកអំពីបញ្ជីបុព្វបុរសនៃស្អីជំនឿនៅក្នុងនោះយើងឃើញថាពួកគេបានរាប់លោកអ៊ីសាលោកអាប់រ៉ាហាំអ៊ីសានិងយ៉ាកបនៅក្នុងបញ្ជីនោះផងដែរពុកម៉ែបងប្អូនគិតមើលថាគាត់គឺជាអ្នកដែលមានបញ្ហានៅក្នុងគ្រួសារយ៉ាងខ្លាំងពួកកូនកូនរបស់គាត់បានប្រព្រឹត្តអំពើអាក្រក់ជាខ្លាំងតើហេតុអ្វីបានជាលោកពលបញ្ជូលបុរសទាំងអស់នោះថាជាបុព្វបុរសនៃស្អីជំនឿនៅក្នុងព្រះគម្ពីរហេព្រើរជំពូក11ទៅវិញកូនឯងពន់ពិចារណាមើលពិបាកនៅក្នុងគ្រួសារតើហេតុអ្វីបានជាលោកពលរាប់តើគាត់គឺជាបុព្វបុរសនៃស្អីជំនឿមនុស្សដែលព្រះបានជ្រើសរើសឲ្យបម្រើទ្រង់តែតែមានកំហុសនៅក្នុងជីវិតពុកម៉ែបងប្អូនលោកប៉ុលមិនបានបញ្ជូលអាប់រ៉ាហាំអ៊ីសានិងយ៉ាកបទេតែលោកបានរៀបរាប់អំពីលក្ខណៈគ្រប់លក្ខរបស់បិតានៃស្អីជំនឿដែលពួកគាត់បានមានអាប់រ៉ាហាំអ៊ីសានិងយ៉ាកបតែរៀនអំពីផ្លូវយ៉ាងពិបាកអំពីស្អីជំនឿនិងសេចក្តីស្រឡាញ់និងការទុកចិត្តព្រះពួកលោកបានប្រព្រឹត្តកំហុសជាច្រើននៅក្នុងផ្លូវនៃជីវិតរបស់លោកដូច្នេះហើយពុកម៉ែបងប្អូនត្រូវតែយល់ព្រះជាម្ចាស់មិនបានបោះបង់កូនរបស់ទ្រង់ចោលឡើយព្រះអង្គមិនដែលឈប់ព្យាយាមជួយសង្គ្រោះកូនរបស់ព្រះអង្គនោះទេហើយពុកម៉ែបងប្អូនពិចារណាមើលយ៉ាកបជាបិតានៃស្អីជំនឿយ៉ាកបជាអ្នកដែលមានជំនឿទុកចិត្តដល់ព្រះតែនៅក្នុងគ្រួសារគាត់ពុកម៉ែបងប្អូនឃើញឯងកូនគាត់ទៅសម្លាប់ទីមានអីកើតឡើងយូសែបត្រូវបានបងបងគេចំណែនឆ្លោះមានអីទៀតពុកម៉ែបងប្អូនរ៉ូបេនបានទៅដេកជាមួយនឹងប្រពន្ធនាងប៊ីឡាចប្រពន្ធរបស់ឪពុកខ្លួនឯងយូដាបានទៅដេកជាមួយកូនប្រសាស្រីខ្លួនឯងគ្រួសារមើលទៅរញ៉េរញ៉ៃមែនទែនពុកម៉ែបងប្អូនហើយអញ្ចឹងពុកម៉ែបងប្អូនត្រូវយល់អំពីបញ្ហានៅក្នុងគ្រួសារតើមានបញ្ហាអ្វីខ្លះនៅក្នុងគ្រួសារពុកម៉ែបងប្អូនទាំងអស់គ្នាប្រកបណាស់ពុកម៉ែបងប្អូនយើងមិនអាចផ្លាស់ប្ដូរអតីតកាលបានទេតើយើងទាំងអស់គ្នាថ្វាយខ្លួនទាំងស្រុងរបស់យើងទៅព្រះជាម្ចាស់ដែរឬទេនឹងផ្លូវរបស់ទ្រង់នៅពេលឥឡូវនេះធ្វើឲ្យរឿងរ៉ាវនៅក្នុងគ្រួសាររបស់យើងកាន់តែប្រសើរឡើងនៅពេលអនាគតពួកឯងពងឃើញទេការទុកចិត្តទៅលើព្រះរបស់យ៉ាកបធ្វើឲ្យគ្រួសាររបស់គាត់មានភាពរីកចម្រើនទៅអនាគតអ្វីដែលកើតឡើងគឺជារឿងកើតឡើងតែអ្វីដែលធ្វើឲ្យកាន់តែល្អប្រសើរសេចក្តីជំនឿរបស់យ៉ាកបគឺល្អប្រសើរឡើងគឺគាត់នៅតែទុកចិត្តដល់ព្រះទោះមានរឿងទោះមានបញ្ហាវិបត្តិក្នុងគ្រួសារយ៉ាងណាក៏ដោយគាត់នៅតែទុកចិត្តព្រះនៅតែដើរជាមួយព្រះអញ្ចឹងចង់ជម្រាបពុកម៉ែបងប្អូនជាអ្នកជឿព្រះថានៅពេលដែលពុកម៉ែបងប្អូនមានបញ្ហានៅក្នុងគ្រួសារសូមគុំពិបាកចិត្តសូមគុំអារម្មណ៍អំពីថាតើព្រះនឹងជួយខ្ញុំដែរឬទេពីព្រោះព្រះជាម្ចាស់ព្រះអង្គនឹងនៅតែទុកចិត្តដល់ពុកនៅតែជួយពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូននៅតែបន្តការទុកចិត្តដល់ព្រះជាម្ចាស់ពុកម៉ែមើលគ្រួសារណាក៏មានបញ្ហាដែរសូមតែបីដានៃស្អីជំនឿក៏មានបញ្ហាដែរអញ្ចឹងពុកម៉ែបងប្អូនកុំអោយអស់សង្ឃឹមអំពីបញ្ហាដែលកើតឡើងនៅក្នុងគ្រួសារពុកម៉ែបងប្អូនសំខាន់សេចក្តីជំនឿទៅលើព្រះឲ្យមាំទាំទៅអនាគតរបស់យើងនឹងប្រសើរឡើងឥឡូវយើងនឹងស្វែងយល់ចំណុចមួយទៀតពុកម៉ែបងប្អូនអំពីការជ្រើសទិសដៅថ្មីមួយពុកម៉ែបងប្អូនដឹងថាមានអីកើតឡើងទៀតគឺយូសែបត្រូវបានបងបងរបស់គាត់លក់ទៅកាន់ជាទាសករនៅស្រុកអេស៊ីបនៅតាមផ្លូវដែលគាត់ធ្វើដំណើរនឹងយូសែបអាចមានពេលសញ្ជឹងគិតអំពីអតីតកាលរបស់គាត់ថាគាត់គឺជាមនុស្សដែលមានសេចក្តីសុខមែនទែនតែលោកក៏មានសេចក្តីសម្រាកផងដែរនៅពេលដែលកំពុងតែធ្វើដំណើរលោកបានសញ្ជឹងគិតពីឪពុករបស់ខ្លួនលោកបានគិតអំពីគ្រួសាររបស់គាត់ហើយលោកយូសែបក៏នៅតែរក្សាការប្រណិប័តអំពីព្រះជាម្ចាស់ផងដែរតែពុកម៉ែបងប្អូនឃើញទេគាត់នៅតែប្រណិប័តទោះគាត់ទៅដល់ស្រុកអេស៊ីប
ក៏គាត់នៅតែគោរពកោតខ្លាចដល់ព្រះផងដែរលោកមិនបានផ្ដូរទិសដៅរបស់គាត់នោះទេជាងពុកម៉ែអំពូនឃើញនេះគឺជាអ្វីដែលដែលយូសែបគាត់មានបាទនៅពេលដែលពុកម៉ែបងប្អូនសម្រេចចិត្តដើរតាមព្រះដូចជាយូសែបពុកម៉ែបងប្អូននឹងក្លាយទៅជាមនុស្សម្នាក់យ៉ាងល្អប្រសើរឡើងពុកម៉ែបងប្អូននឹងទទួលបានស្អីជំនឿដ៏ល្អអញ្ចឹងបានថាពុកម៉ែបងប្អូនហើយស្អីជំនឿរបស់ឪពុកម្ដាយគឺសំខាន់ណាស់ក្នុងការបង្រៀនកូនឲ្យកូនទៅអស់បានឃើញពុកម៉ែបងប្អូនឲ្យកូនទៅអស់បានឃើញឪពុកម្ដាយអាចផ្ដល់ភ្នែកខៀវសក់ខ្មៅដែលវាកាត់ទៅរកឪពុកម្ដាយបានតែសេចក្តីជំនឿពុកម៉ែបងប្អូនហើយកូនមិនអាចកាត់ទៅបានទេបើមិនជាកូនទាំងឡាយណាមិនបានឃើញគំរូរបស់ឪពុកម្ដាយបងប្អូនអញ្ចឹងយើងទាំងអស់គ្នាជាកូនយើងជាឪពុកម្ដាយយើងត្រូវតែបង្រៀនកូនរបស់យើងឲ្យស្ដាប់បង្គាប់ព្រះឲ្យយល់អំពីព្រះពីព្រោះអ្វីអាចកាត់បានតែស្អីជំនឿនេះពុកម៉ែបងប្អូនអត់អាចកាត់បាននោះទេបើមិនជាពុកម៉ែបងប្អូនមិនរក្សាទង្វើរបស់យើងទៅកាន់កូនកូនឲ្យគាត់បានយល់ដូច្នេះនេះគឺជារឿងសំខាន់ឥឡូវយើងឃើញអំពីទិសដៅរបស់យូសែបគឺគាត់នៅតែរក្សាប្រណិប័តតាមព្រះជាម្ចាស់ទោះមានបញ្ហាអ្វីក៏ដោយឥឡូវយើងនឹងស្វែងយល់អំពីការឲ្យតម្លៃផ្ទាល់ខ្លួនរបស់គាត់ពុកម៉ែបងប្អូននឹងឯងនៅពេលដែលយូសែបបានទៅដល់ស្រុកអេស៊ីបគឺគាត់ត្រូវបានគេលក់ទៅឲ្យលោកពូទីផាដែលគឺជាអ្នកគឺជាមេកងអង្គរៈនៅឯរាជវាំងរបស់ផារ៉ាអូនលោកគឺជាអ្នកដែលមានគេឈ្មោះនៅអេស៊ីបលោកគឺជាមនុស្សដែលល្បីល្បាញតែលោកបានយកយូសែបទៅធ្វើជាអ្នកបម្រើយូសែបគឺជាអ្នកបម្រើម្នាក់ដែលមានការមកទូអេមផូនឧស្សាហ៍ព្យាយាមលោកគឺជាមនុស្សម្នាក់ដែលកោតខ្លាចដល់ព្រះជាម្ចាស់តែពុកម៉ែអំពូនដឹងថាតើមានអ្វីកើតឡើងហ្នឹងពុកម៉ែអំពូនគឺយូសែបត្រូវបានប្រពន្ធរបស់ចៅហ្វាយខ្លួនមានការចាប់អារម្មណ៍បាទមានការចាប់អារម្មណ៍ដូច្នេះហើយធ្វើឲ្យលោកត្រូវបាននាងមូលបង្កាច់នាងតែងតែបបួលយូសែបឲ្យធ្វើបាបជាមួយនាងបាននៅតែបបួលយូសែបឲ្យបានទៅដេកជាមួយនាងតែយូសែបបានប្រកែកជានិច្ចដូច្នេះនេះគឺការបញ្ជាក់ប្រាប់ថាយូសែបនៅតែកោតខ្លាចដល់ព្រះយូសែបនៅតែស្រឡាញ់ដល់ព្រះយូសែបនៅតែដើរតាមព្រះជាម្ចាស់នេះគឺជាអ្វីដែលយូសែបបានឲ្យតម្លៃទៅលើខ្លួនឯងនៅក្នុងជីវិតរបស់គាត់ពួកអែមបងយើងទាំងអស់គ្នាត្រូវតែលើកដំកើងព្រះនៅគ្រប់ទាំងផ្លូវរបស់យើងនៅគ្រប់ទាំងតម្លៃរបស់យើងរឿងរ៉ាវរបស់យូសែបនៅស្រុកអេស៊ីបបានចាប់ផ្ដើមដំណើរការយ៉ាងល្អយូសែបបានថ្វាយជីវិតរបស់គាត់ទៅព្រះហើយព្រះប្រទានពរដល់យូសែបក្នុងការងាររបស់គាត់យ៉ាងខ្លាំងនៅឯផ្ទះរបស់លោកពូទីផាពួកម៉ែបងប្អូនយូសែបបានចុះសម្រងយ៉ាងល្អជាមួយលោកពូទីផាយូសែបក៏ចុះសម្រងយ៉ាងល្អជាមួយនឹងមិត្តរួមការងារប៉ុន្តែมันយូរមិនបានពួកម៉ែបងប្អូនបញ្ហាក៏ចូលមកដល់គាត់មនុស្សខ្លះនៅក្នុងផ្ទះរបស់ពួកគាត់ពូទីផាមិនមានការសម្រាកទេរមូលរហូតដូច្នេះពួកម៉ែបងប្អូនហើយយើងត្រូវតែឲ្យតម្លៃទៅព្រះឲ្យតម្លៃទៅព្រះគ្រប់កលៈទេសៈមិនថាកន្លែងធ្វើការការរស់នៅរបស់យើងទេត្រូវតែឲ្យតម្លៃទៅព្រះជាម្ចាស់យូសែបមិនបានប្រព្រឹត្តកិរិយាមិនល្អជាមួយនឹងប្រពន្ធរបស់ពូទីផាទេក្រោយមកពួកអែមពូនហ្នឹងឯងត្រូវបាននាងចាប់ហើយកុហកថាមកយូសែបបានចាប់រំលោភនាងហើយក្រោយមកពូទីផាក៏បានចាប់យូសែបបោះទៅក្នុងគុកជ្រៅមួយពីព្រោះអីហើយតើអ្វីបានជាពូទីផាធ្វើដូចនេះពុកអែមបងពីព្រោះពូទីផាចង់រក្សាកិត្តិយសរបស់លោកពីព្រោះបើសិនជាយូសែបមិនធ្វើក៏លោកត្រូវតែរក្សាកិត្តិយសប្រពន្ធរបស់លោកដែរដូច្នេះលោកត្រូវតែបង្ខំក្នុងការបោះយូសែបទៅកាន់គុកជ្រៅដូច្នេះយូសែបនៅពេលដែលពួកគាត់ទៅដល់ក្នុងគុកហើយគឺគាត់នៅតែរក្សាសេចក្តីជំនឿនិងការប្រណិប័តយ៉ាងល្អនៅក្នុងគុកនោះផងដែរពុកអែមបងអញ្ចឹងយូសែបត្រូវបានមិនគាត់ត្រូវបានសម្រាកយ៉ាងយូរនៅក្នុងគុកនោះគឺគាត់មានពេលគិតសេចក្តីអំពីព្រះជាម្ចាស់គាត់មានពេលគិតអំពីអ្វីដែលជាផែនការរបស់ព្រះជាម្ចាស់ពួកម៉ែបងប្អូនហើយយូសែបនៅពេលដែលលោកនៅក្នុងគុកលោកក៏ត្រូវការជំនួយដែរគឺពួកម៉ែបងឃើញសាច់រឿងអំពីអ្នកថ្វាយពេងនិងអ្នកដុតនំលោកយូសែបតែងតែធ្វើល្អចំពោះគ្រប់មនុស្សដែលនៅក្នុងគុកហើយយូសែបបានពឹងពាក់អ្នកថ្វាយពេងម្នាក់ដែលថាបើសិនជាលោកចេញពីគុកនេះសូមយកខ្ញុំចេញផងតែចុងបញ្ចប់ពុកម៉ែបងប្អូននឹងមានអីកើតឡើងហើយការដែលពួកគេបានពឹងមនុស្សវាអត់មានសុវត្ថិភាពនោះទេគឺគេបានភ្លេចបាត់នៅពេលដែលគេបានសុបាយរីករាយ
ដូច្នេះពុកអែមប្អូនត្រូវយល់អំពីមិត្តភាពរបស់មនុស្សនៅលើផែនដីគេត្រូវការយើងនៅពេលដែលគេមានបញ្ហាមករោគយើងទេតែព្រះជាម្ចាស់គ្រប់ពេលពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនពឹងទៅដល់ទ្រង់នោះទ្រង់តែងតែយកប្រតិទុកដាក់ពុកម៉ែបងប្អូនព្រះតែងតែនឹកគិតអំពីពុកម៉ែបងប្អូនទាំងអស់គ្នាព្រះនៅតែធ្វើជាមិត្តជិតស្និទ្ធដល់យើងទាំងអស់គ្នានេះគឺជាអ្វីដែលយើងត្រូវស្វែងយល់អំពីបញ្ហាអំពីរឿងរ៉ាវទាំងឡាយដែលកើតឡើងនៅក្នុងគ្រួសារហើយនឹងការសម្រាប់ដូចជាពុកម៉ែបងប្អូនឃើញនេះគឺជាគំរូបទពិសោធន៍មួយដែលពុកម៉ែបងប្អូនបានឃើញអ្វីដែលយើងបានសិក្សានេះកន្លងមកអំពីបញ្ហាសូមពុកម៉ែបងប្អូនកុំមានការអស់សង្ឃឹមនៅពេលដែលក្នុងគ្រួសាររបស់ពុកម៉ែបងប្អូនមានបញ្ហាពីព្រោះបញ្ហាវាកើតឡើងគ្រប់ទាំងគ្រួសារតែសំខាន់គឺសេចក្តីជំនឿទៅលើព្រះមិនបោះបង់សេចក្តីជំនឿនៅតែជាប់រាប់ជាមួយព្រះដូចជាយូសែបគ្រប់កលៈទេសៈលោកបានមានពេលសេចក្តីគិតចំពោះព្រះលោកនៅតែរក្សាកិរិយាល្អរបស់លោកចំពោះព្រះជាម្ចាស់លោកនៅតែដើរជាមួយព្រះជាម្ចាស់មិនខ្វល់អំពីបញ្ហាអីតែលោកនៅតែមានភក្តីភាពចំពោះព្រះការពឹងទៅលើមនុស្សមិនអាចនឹងជួយយើងបានទេតែមធ្យោបាយល្អគឺមានតែពឹងទៅលើព្រះជាម្ចាស់តែមួយប៉ុណ្ណោះនៅក្នុងសប្តាហ៍នេះយើងមានសំណួរពិភាក្សាចំនួន3ពុកម៉ែបងប្អូនហើយសំណួរទី1គឺសួរថាអ្នកស្រីអានទើបនឹងបានចូលរួមក្នុងពួកជំនុំប្តីរបស់នាងមិនមែនជាគ្រីស្ទបរិស័ទទេអានស្រឡាញ់ប្តីរបស់នាងប៉ុន្តែគាត់មិនបានស្រឡាញ់តបទៅវិញតាមអ្វីដែលគាត់ឃើញនៅក្នុងនាងទីតើអ្នកអាចផ្ដល់ដំបូន្មានអ្វីដល់នាងពីព្រះគម្ពីរដើម្បីជួយឲ្យនាងមានក្តីសង្ឃឹមនឹងការព្យាបាលនៅក្នុងអភិភិពីរបស់នាងនេះគឺជាឧទាហរណ៍មួយពុកម៉ែបងប្អូនបើសិនបើជាមានមិត្តអ្នកដែលកើតបញ្ហានឹងទាំងអស់គ្នាអញ្ចឹងអ្វីដែលយើងទាំងអស់គ្នាផ្ដល់ដំបូន្មានទៅដល់បុគ្គលម្នាក់ដែលគាត់ជាអ្នកជឿព្រះហើយប្តីរបស់គាត់ម្នាក់ជឿព្រះហើយប្តីរបស់គាត់មិនឃើញតម្លៃអ្វីដែលគាត់ស្រឡាញ់ប្តីរបស់គាត់ទេតើពុកម៉ែបងប្អូននឹងផ្ដល់តម្លៃអ្វីគួរនឹងបង្រៀនអ្វីឲ្យគាត់រក្សាចំណងអភិភិពីនេះគឺយើងនៅតែលើកទឹកចិត្តដល់គាត់នៅតែពន្យល់ដល់គាត់ឲ្យគាត់បង្ហាញអំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ទៅកាន់ប្តីរបស់គាត់ដូចជាព្រះយេស៊ូវទោះគេស្អប់ព្រះអង្គទោះគេជេរទោះព្រះអង្គទោះគេខ្មាស់តេដៀលព្រះអង្គយ៉ាងណាក៏ដោយក៏ព្រះអង្គនៅតែសេចក្តីស្រឡាញ់ចំពោះគេនៅពេលដែលគេឆ្កាងព្រះអង្គព្រះអង្គនៅតែមានបន្ទូលថាព្រះវរបិតាអើយសូមអត់ទោសដល់ពួកគេផងត្បិតពួកគេមិនដឹងថាពួកគេកំពុងធ្វើអ្វីនោះទេនេះគឺជាសេចក្តីស្រឡាញ់យ៉ាងសំខាន់ពុកម៉ែបងប្អូនដែលយើងត្រូវតែមានបន្តទៅមុខទៀតត្រូវតែបន្តស្រឡាញ់នៅតែបន្តបង្ហាញសេចក្តីស្រឡាញ់របស់ព្រះឲ្យគេឃើញអំពីតម្លៃដូចជាយូសែបពុកម៉ែបងប្អូនហើយយូសែបទោះមនុស្សទាំងអស់គេគិតថាយូសែបជាមនុស្សអាក្រក់យ៉ាងណាក៏ដោយតែយូសែបនៅតែស្រឡាញ់ដល់ព្រះយូសែបនៅតែកាន់ខ្ជាប់ចំពោះព្រះបន្ទូលរបស់ព្រះគ្រប់ទាំងកលៈទេសៈរបស់ជីវិតរបស់លោកលោកនៅតែដើរលោកនៅតែស្រឡាញ់លោកនៅកោតខ្លាចដល់ព្រះជាម្ចាស់ដូច្នេះយើងត្រូវតែយកព្រះជាទីមួយបង្ហាញសេចក្តីស្រឡាញ់អំពីព្រះទៅដល់គេនោះគេនឹងយល់អំពីព្រះជាម្ចាស់ចំណុចសំណួរទី2ពុកម៉ែបងប្អូនគឺសួរថាគ្រួសារទាំងអស់សុទ្ធតែមានបញ្ហាគ្រួសារខ្លះមានបញ្ហាច្រើនជាងគ្រួសារខ្លះទៀតគ្រួសារទាំងអស់បង្កើតឡើងដោយបាបជនដូច្នេះហើយម្នាក់ម្នាក់នាំយកបញ្ហាចូលមកក្នុងគ្រួសាររបស់យើងតើយើងម្នាក់ម្នាក់អាចធ្វើតាមគោលការណ៍នៃក្តីស្រឡាញ់តាមការអត់ឱននឹងការជួយគ្នាទៅវិញទៅមកដើម្បីទទួលបន្ទុកនៅក្នុងព្រះគម្ពីរនឹងបញ្ហាយ៉ាងដូចម្ដេចតើការធ្វើកតបកិច្ចទាំងនេះជួយនាំមកនៅការព្យាបាលដល់គ្រួសារនិងមិត្តភាពរបស់យើងយ៉ាងដូចម្ដេចពុកម៉ែបងប្អូនហើយដូចជាសំណួរនេះបានរៀបរាប់ដូចនេះដែរគ្រប់ទាំងគ្រួសារមិនថាតែយើងជាអ្នកដែលកោតខ្លាចដល់ព្រះទេមនុស្សទាំងអស់សុទ្ធតែមានបញ្ហានៅក្នុងគ្រួសារតែសំខាន់បញ្ហានៅក្នុងគ្រួសាររបស់យើងត្រូវតែមានព្រះនៅទីនោះផងដែរត្រូវតែពិតដាក់ព្រះចូលទៅក្នុងបញ្ហានោះហើយបញ្ហានោះនឹងត្រូវបាត់បង់មនុស្សណាក៏មានបញ្ហាពុកម៉ែបងប្អូនតែសំខាន់សេចក្តីជំនឿសំខាន់សេចក្តីស្រឡាញ់ការអត់ឱនការជួយគ្នាទៅវិញទៅមកយកព្រះគម្ពីរជាធំនោះបញ្ហានឹងត្រូវបានដោះស្រាយដូចជាខ្ញុំបានរៀបរាប់ពីខាងដើមចឹងពុកម៉ែបងប្អូនគ្រួសាររបស់យ៉ាកុបគឺជាគ្រួសារដែលមានបញ្ហាកូនក៏មានបញ្ហាឆ្លោះទាស់តែងគ្នាប្តីប្រពន្ធចំណែនប្តីគ្នាបាត់ដើមប្តីគ្នាកូនផិតសហាយជាមួយនឹងប្រពន្ធរបស់ខ្លួនកូនយកម្ដាយខ្លួនឯងវាមានមើលទៅអញញ៉ាយមែនទេពុកម៉ែបងប្អូនតែពួកគេនៅតែខ្លាចទៅជាបិតានៃស្អីជំនឿ
អតីតកាលគឺជារឿងអតីតកាលតែទៅមុខទៀតបងប្អូនអនាគតទៅនឹងល្អប្រសើរឡើងដូចជាយ៉ាកុបនេះផងដែរគឺសំខាន់គឺការជាប់លាប់ចំពោះព្រះការជាប់លាប់ជាមួយព្រះគឺជារឿងសំខាន់សម្រាប់ជីវិតរបស់យើងសូមកុំបាក់ទឹកចិត្តនៅពេលដែលគ្រួសាររបស់យើងមានបញ្ហាពីព្រោះអ្វីគ្រួសារណាក៏មានបញ្ហាតែសំខាន់គឺជំនឿទៅលើព្រះជាម្ចាស់គឺជារឿងសំខាន់សម្រាប់ជីវិតរបស់យើងស្អីស្រឡាញ់ការអត់ឱនការជួយគ្នាព្រះគម្ពីរគឺជារឿងសំខាន់សម្រាប់ជីវិតយើងក្នុងការដោះស្រាយបញ្ហាយើងនឹងបន្តជាមួយគ្នានៅក្នុងសំណួរទី3ទៀតមនុស្សជាច្រើនមានបទពិសោធន៍នេះរឿងរ៉ាវទាំងឡាយកំពុងមានដំណើរការទៅយ៉ាងល្អសម្រាប់ពួកគេនិងគ្រួសាររបស់គេស្រាប់តែគ្រោះមហន្តរាយកើតឡើងភ្លាមៗនៅពេលរឿងនេះកើតឡើងហេតុអ្វីបានជាយើងត្រូវតែទុកចិត្តលើសេចក្តីសន្យានៃព្រះគម្ពីរឲ្យកាន់តែខ្លាំងឡើងតើហេតុអ្វីបានជាយើងត្រូវតែរៀបចំលួនសម្រាប់ពេលអាក្រក់អាក្រក់ទោះបីជានៅពេលកំពុងមានរឿងល្អក៏ដោយនៅក្នុងនេះគឺយើងតែងតែមានបទពិសោធន៍អំពីរឿងរ៉ាវទាំងឡាយដែលមានដំណើរការយ៉ាងល្អសម្រាប់ជីវិតរបស់ពួកយើងទាំងអស់គ្នាហើយពេលដែលកំពុងតែមានរឿងល្អនោះក៏មានគ្រោះមហន្តរាយក៏មានបញ្ហាកើតឡើងតើនៅពេលដែលរឿងនោះកើតឡើងយើងត្រូវតែទុកចិត្តចំពោះព្រះបន្ទូលរបស់ព្រះយ៉ាងណាមានន័យថាពុកអង្គបងហើយជីវិតរបស់មនុស្សយើងវាមិនមែនល្អប្រសើរឡើងនោះទេមេឃវាមិនដើរស្លាស់រហូតនោះទេវាតែងតែមានផ្គរមានសត្វមមានភ្លៀងមានអាប់មានអួរកើតឡើងជានិច្ចដូច្នេះយើងត្រូវតែត្រៀមខ្លួនយើងជានិច្ចចំពោះបញ្ហាដែលកើតឡើងនោះពុកអង្គបងប្អូនហើយពីព្រោះអ្វីពីព្រោះការពៀសក្តីជំនឿរបស់យើងគឺធ្វើឲ្យយើងត្រូវតែទុកចិត្តទៅលើសេចក្តីសន្យារបស់ព្រះត្រូវយល់ថាពុកអង្គបងបើសិនជាមានបញ្ហាបើសិនជាមានរឿងអីក៏ដោយគោលការណ៍នៃសេចក្តីជំនឿរបស់យើងក៏នៅតែជាប់លាប់ចំពោះព្រះជាម្ចាស់ទោះមានបញ្ហាអ្វីកើតឡើងក៏ដោយរឿងអាក្រក់អាក្រក់កើតឡើងក៏ដោយក៏យើងនៅតែទុកចិត្តដល់ព្រះដែរពីព្រោះនៅក្នុងជីវិតរបស់យើងដែលជាបាបជនដែលយើងរស់នៅក្នុងអំពើបាបតែងតែមានបញ្ហាពុកម៉ែបងប្អូនមិនមែនល្អរហូតនោះទេមិនមែនប្រសើររហូតនោះទេពុកម៉ែបងប្អូនហើយវាសុទ្ធតែមានបញ្ហាវាសុទ្ធតែមានបញ្ហាដូច្នេះយើងត្រូវតែហ៊ានប្រឈមមុខចំពោះបញ្ហាទាំងអស់នោះពីព្រោះអីព្រះជាម្ចាស់ព្រះដាក់ព្រះជាម្ចាស់នៅក្នុងទីនោះនោះយើងទាំងអស់គ្នាមិនដួលដោយសារបញ្ហានោះទេយើងត្រូវតែមានមោទនភាពចំពោះការដែលយើងមានព្រះដែលឈរជាមួយយើងនៅពេលដែលយើងមានបញ្ហាខ្ញុំសូមជម្រាបពុកម៉ែបងប្អូនថាតាំងពីខ្ញុំរៀនមកពុកម៉ែបងប្អូនហើយខ្ញុំមិនដែលប្រឡងធ្លាក់ខ្ញុំមិនដែលទទួលបរាជ័យទេនៅពេលដែលខ្ញុំចប់បាក់ឌុបខ្ញុំក៏មិនដែលប្រឡងពីរបីដងនៅពេលដែលខ្ញុំរៀនក៏មិនដែលទទួលបានការធ្លាក់នៅក្នុងពេលដែលខ្ញុំរៀនដំណើរការខ្ញុំល្អនៅពេលដែលខ្ញុំចេញប្រឡងតែម្ដងខ្ញុំក៏ប្រឡងជាប់ខ្លាចបើទទួលបានក្របខណ្ឌពុកម៉ែបងប្អូនខ្ញុំពេលនេះខ្ញុំគិតថាខ្ញុំអត់មានទទួលការបរាជ័យសោះក្រោយមកទៀតពុកម៉ែបងប្អូនខ្ញុំធ្វើការប្រឡងផ្សេងៗទៀតទទួលបានបរាជ័យរហូតពុកម៉ែបងប្អូនពេលនោះខ្ញុំគិតថាអូព្រះអង្គហេតុអ្វីក៏ព្រះអង្គឲ្យខ្ញុំជួបបរាជ័យពីព្រោះខ្ញុំជួបតែជោគជ័យរហូតតែលើកនេះខ្ញុំទទួលបានការបរាជ័យដូច្នេះចង់បញ្ជាក់ប្រាប់ពុកម៉ែបងប្អូនថាយើងត្រូវទៅទទួលហ៊ានប្រឈមមុខចំពោះបរាជ័យដែលកើតឡើងចំពោះយើងពីព្រោះព្រះគម្ពីរបានប្រាប់ថាយើងមិនមែនជួបតែរឿងល្អល្អនៅក្នុងជីវិតយើងនោះទេពីព្រោះយើងរស់នៅក្នុងអំពើបាបដូច្នេះរឿងអាក្រក់ទាំងឡាយក៏វាអាចកើតឡើងដល់យើងដែរតែសំខាន់យើងទាំងអស់គ្នាត្រូវត្រៀមខ្លួនយើងជានិច្ចយកព្រះដាក់នៅក្នុងបញ្ហាទាំងអស់នោះពីព្រោះវាត្រូវតែមានបញ្ហាកើតឡើងបញ្ហាគឺសំខាន់ខ្លាំងណាស់ដែលយើងត្រូវយកចិត្តទុកដាក់ពីព្រោះបើបញ្ហាដែលគ្មានព្រះនៅទីនោះនោះយើងនឹងដួលដោយសារបញ្ហានោះឡើយសូមពុកម៉ែបងប្អូនកុំបាក់ទឹកចិត្តសូមពុកម៉ែបងប្អូនកុំឲ្យមានភាពរន្ធត់ចិត្តនៅពេលដែលមានបញ្ហាកើតឡើងគឺសំខាន់តោងព្រះឲ្យជាប់នៅពេលដែលពុកម៉ែបងប្អូនមានបញ្ហានៅក្នុងគ្រួសារកើតឡើងរឿងអាក្រក់កើតឡើងគឺថាអូខ្ញុំគ្រួសារខ្ញុំជាគ្រីស្ទានមិនគួរនឹងមានរឿងអាក្រក់កើតឡើងទេចឹងខ្ញុំគិតថាព្រះមហាជាមិនពេញចិត្តខ្ញុំទេព្រះមិនស្ដាប់បង្តាមអ្វីដែលខ្ញុំសូមប្រងទេព្រះនឹងមិនបដោះប្រពោឲ្យខ្ញុំទេសូមពុកម៉ែបងប្អូនឈប់មានទស្សនៈរបៀបនឹងបាទនៅពេលដែលពុកម៉ែបងមានបញ្ហាកើតឡើងគឺសំខាន់សម្លឹងទៅព្រះចាប់ព្រះឲ្យជាប់ធ្វើឲ្យអនាគតវាប្រសើរឡើងនៅពេលដែលមានបញ្ហាសម្លឹងអំពីគ្រួសាររបស់យ៉ាកុបគឺជាគ្រួសារដែលមានបញ្ហាតែយ៉ាកុបអនាគតគាត់ទៅគឺជាមនុស្សដែលល្អមានភាពទុកចិត្តដល់ព្រះមានសេចក្តីជំនឿយ៉ាងល្អពុកម៉ែបងប្អូនឃើញទេនៅពេលដែលមានបញ្ហាទៅកើតគិតយ៉ាងដូចនេះទៅតែមានគំនិតវិជ្ជមានយ៉ាងដូចនេះពីព្រោះយើងទាំងអស់គ្នាមិនមែនល្អប្រសើររហូតនោះទេពីព្រោះយើងជាមនុស្សដែលរស់នៅក្នុងអំពើបាបដូច្នេះមេរៀនថ្ងៃនេះចង់បញ្យល់ពុកម៉ែបងប្អូនថាចូលទុកចិត្តដល់ព្រះចូលតោងព្រះឲ្យជាប់នៅក្នុងជីវិតរបស់ពុកម៉ែបងប្អូនក
្រួសារក៏មានបញ្ហាតែការសម្រាកក៏មានដែរនៅក្នុងព្រះយេស៊ូគ្រីស្ទបើសិនជាពុកម៉ែបងប្អូនមិនដើរនៅក្នុងព្រះយេស៊ូគ្រីស្ទទេនោះការសម្រាកមិនមានឡើយតែដូចនេះបញ្ហាមានការសម្រាកនៅក្នុងព្រះយេស៊ូគ្រីស្ទគឺសំខាន់សម្រាប់យើងទាំងអស់គ្នាសូមអរគុណដល់ពុកម៉ែបងប្អូនដែលចំណាយពេលក្នុងការសិក្សាព្រះបន្ទូលព្រះអង្គកម្មវិធីនៃការសិក្សាព្រះបន្ទូលព្រះអង្គនេះក៏ឈានដល់ទីបញ្ចប់សប្តាហ៍ក្រោយយើងសន្យាជួបគ្នាតាមពេលវេលានិងម៉ោងដដែលយើងនឹងបន្តជាមួយគ្នានៅក្នុងមេរៀនទី7ដែលនិយាយអំពីការសម្រាកមិត្តភាពនិងការព្យាបាលដូច្នេះតាមមេរៀនទី7នឹងផ្ដល់តម្លៃអប់រំក៏ដូចជាផ្ដល់នូវអ្វីសម្រាប់យើងទាំងអស់គ្នាដែលជាគ្រីស្ទបរិស័ទត្រូវស្វែងយល់ដូច្នេះសូមរង់ចាំសិក្សាជាមួយគ្នានៅក្នុងសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលកម្មវិធីយើងក៏ឈានដល់ទីបញ្ចប់ដូច្នេះមុនបញ្ចប់សូមសូមរំចិត្តអធិដ្ឋានជាមួយខ្ញុំបន្តិចសិនអរព្រះម្ចាស់ដែលគង់នៅគោឋានសួគ៌ដ៏ខ្ពស់បំផុតអើយគុណសូមអរប្រគុណព្រះអង្គចំពោះព្រះបន្ទូលព្រះអង្គថ្ងៃនេះដែលបានបង្ហាញឲ្យទូព្រះបង្គំឲ្យយល់អំពីបញ្ហាដែលកើតឡើងនៅក្នុងគ្រួសារគាត់ដឹងថានៅក្នុងគ្រួសារនីមួយៗតែងតែមានបញ្ហាដែលធ្វើឲ្យទូព្រះបង្គំតោះគ្នាចង់បាក់ទឹកចិត្តនៅពេលដែលទូព្រះបង្គំដែលទទួលជឿព្រះអង្គតែនៅតែមានបញ្ហាកើតឡើងដូច្នេះគុណសូមអរប្រគុណចំពោះមេរៀនថ្ងៃនេះដែលធ្វើឲ្យទូព្រះបង្គំយល់ថាគ្រួសារណាក៏មានបញ្ហាតែបញ្ហាទាំងឡាយកើតឡើងសំខាន់ឲ្យទូព្រះបង្គំនៅតែជាប់លាប់ចំពោះព្រះអង្គអតីតកាលគឺជារឿងអតីតកាលតែអនាគតរបស់ទូព្រះបង្គំត្រូវតែប្រសាឡើងកូនត្រូវតែតោងជាប់ចំពោះព្រះអង្គកូនត្រូវតែអោបព្រះអង្គឲ្យជាប់នៅក្នុងដៃទូព្រះបង្គំដើម្បីកុំឲ្យទូព្រះបង្គំទទួលបានការអាក្រក់កើតឡើងឲ្យទូព្រះបង្គំបានសម្រាកនៅក្នុងព្រគុណព្រះអង្គជាពិសេសខ្សែជីវិតរបស់លោកយ៉ាកុបបានបង្ហាញអំពីបញ្ហាយ៉ាងច្រើននៅក្នុងគ្រួសាររបស់គាត់ទូព្រះបង្គំត្រូវរៀនស្វែងយល់អំពីជីវិតរបស់គាត់ដើម្បីឲ្យទូព្រះបង្គំនឹងคลายទៅជាអ្នកដែលមានជំនឿនិងទុកចិត្តដល់ទ្រង់ដូចជាគាត់ផងដែរសូមអរព្រគុណព្រះអង្គគ្រប់ទាំងអ្វីដែលទូព្រះដល់អ្វីដែលព្រះអង្គបានបង្រៀនដល់ទូព្រះបង្គំសូមព្រះអង្គគង់នៅជាមួយពុកម៉ែបងប្អូនឲ្យបានយល់ឲ្យគាត់បានជំនះរាល់បញ្ហាដែលបានកើតឡើងនេះផងដែរនៅពេលនេះគូនសូមអរព្រគុណទ្រង់គូនសូមអធិដ្ឋានបញ្ចប់ការសិក្សាព្រះបន្ទូលនេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែន